ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះពួកខ្ញុំជានិស្សិតហាត់ការមកពីសាកលវិទ្យាល័យភូមិន្ទកសិកម្មជំនាញកសិឧស្សាហកម្មហើយពួកខ្ញុំបានទទួលការចុះហាត់ការនៅចំការភីដារយៈពេល10សប្តាហ៍ហើយឥឡូវនេះពួកខ្ញុំកំពុងតែលាងកាហ្វេដែលផ្អាប់ហើយដែលកាហ្វេហ្នឹងជាកាហ្វេរ៉ូប៊ូស្តាដែលពួកយើងបានប្រើប្រាស់យីសអ៊ីតាលីកាសម្រាប់ផ្អាប់វាហើយរយៈពេលនៃការផ្អាប់ហ្នឹងគឺមួយសប្តាហ៍ហើយចំពោះយីសអ៊ីតាលីការបស់យើងគឺជាពពួកយីសសាការ៉ូហើយហេតុអីបានជាយើងត្រូវការប្រើពពួកយីសអស់ហ្នឹងចំពោះចំណុចដែលពួកខ្ញុំប្រើប្រាស់យីសទាំងអស់ហ្នឹងទៅលើកាហ្វេដោយសារតែយីសទាំងអស់ហ្នឹងវាជួយឲ្យកាហ្វេរបស់យើងមានក្លិនឈ្ងុយមានរសជាតិឆ្ងាញ់ហើយមានក្លិនផ្លែឈើដែលវាជាចំណុចមួយដែលធ្វើឲ្យកាហ្វេរបស់យើងហ្នឹងលក់បានថ្លៃហើយនេះជាកាហ្វេដែលពួកយើងបានផ្អាប់ហើយរយៈពេល7សប្មួយសប្តាហ៍ ខ្ញុំបាទឈ្មោះសំក្រដំជានិស្សិតដែលមកពីសាកលវិទ្យាល័យភូមិន្ទកសិកម្មអឺខ្ញុំជានិស្សិតដែលមកហាត់ការនៅ Pida Farm ហើយពេលនេះខ្ញុំកំពុងតែធ្វើការរៀបចំហាលកាហ្វេដែលយើងបានផ្អាប់រួចមកចំពោះកាហ្វេនេះយើងត្រូវការហាលវារយៈពេល10ទៅ15ថ្ងៃដើម្បីឲ្យសំណើមវាស្ងួតល្អសំណើមដែលសមស្របគឺចន្លោះពី10ទៅ12ដែលយើងអាចប្រមូលវាបាន ហើយចំពោះពួកខ្ញុំផ្ទាល់រយៈពេល10សប្តាហ៍មកនេះពួកខ្ញុំបានចេះច្រើនដោយសារតែនៅសាលាភាគច្រើនគឺយើងរៀនអំពីទ្រឹស្ដីអញ្ចឹងនៅពេលដែលយើងចុះមកហាត់ការផ្ទាល់យើងឃើញថាវាតាក់ទងជាមួយនឹងទ្រឹស្ដីរបស់យើងហើយនឹងការអនុវត្តផ្ទាល់គឺវាពាក់ព័ន្ធគ្នាហើយចំពោះការអនុវត្តផ្ទាល់របស់យើងគឺឃើញថាវាធ្វើការបែបណាវាឲ្យផលបែបណាហើយចំពោះការប្រើប្រាស់ទៅលើពពួក រូបមន្តអីក៏វាតាក់ទងគ្នាដែរបងចង់ក្រោយបើសិនតែបងប្អូននិស្សិតដែលមានបំណងចង់មហាត់ការឬក៏ចង់ទទួលបទពិសោធន៍ថ្មីថ្មីៗក្នុងការ process ទៅលើកាហ្វេអញ្ចឹងអាចមកហាត់ការនៅចំការភីដាកាហ្វេបានអរគុណ។